ន្ធខ្ញុំណាបងណាឥឡូវមើលឲ្យច្បាស់គាត់ក្បត់ខ្ញុំនឹងមុខក្បត់ខ្ញុំនឹងមុខណាបង ក្បត់ទេខ្ញុំ ឈួតតែមែន មិនមែនក្បត់ទេបងប្រពន្ធខ្ញុំណាបង បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទឥឡូវមានរឿងសហាយទៀតហើយ ក្បត់នៅអឺគេចាប់បានក្បត់នៅខាងមុខហើយឯតួអង្គប្រុសគេថាមិនមែនក្បត់ទេបាទចង់ដឹងហេតុការណ៍យ៉ាងណាបងប្អូនបាទសូមទស្សនាវីដេអូជាមួយនឹងខ្ញុំទាំងអស់គ្នាណា បង កើតនេះឲ្យគាត់ទេ និយាយថាប្រពន្ធខ្ញុំណាបងណាឥឡូវមើលឲ្យច្បាស់គាត់ក្បត់ខ្ញុំនឹងមុខក្បត់ខ្ញុំនឹងមុខណាបង ក្បត់ទេខ្ញុំ ឈួតតែមែន មិនមែនក្បត់ទេបងប្រពន្ធខ្ញុំណាបងកូនខ្ញុំនៅផ្ទះប្រពន្ធណាណៃពីរខួបហើយណាបង ខ្ញុំលេង ឥឡូវមើលខ្ញុំស្បិតតែខ្ញុំលេងខ្ញុំមិននឹកស្មានថាយើងធ្វើចឹងសោះដីស្រឡាញ់ប្រពន្ធចង់ងាប់ធ្វើអីឲ្យអទាំងអស់ យើងមិននេះណានេះមកកើតនេះ ចង់និយាយថាបង្កើតស្អីគេមកបន្ទប់បង្កើតពីរនាក់ហ្នឹង រត់ទៅចាញ់មែន រត់តាមចេញខ្ញុំនៅនឹងស្អីគេចុះប៉ុណ្ណាណៃហ្នឹង តែ ឥឡូវមើលហ្នឹងមុខមិន Facebook ផ្អើលពេញហ្នឹងហើយ នេះថតនេះ ខ្ញុំផុសឲ្យគេមើលទាំងអស់ខ្ញុំប្រាប់ កំប៉ះពាល់ខ្ញុំ ខ្ញុំប៉ះពាល់ទេខ្ញុំប៉ះពាល់ទេ ចាញ់ តែយើងមិនអាណិតកូនមិនអត់យើងធ្វើទង្វើអញ្ចឹងយើងមិនអាណិតកូនអត់ខ្ញុំសួរចេះ ចាញ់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  ខ្ញុំសួរថាយើងមិនអាណិតកូនអត់ កុំមកប៉ះពាល់ បងឯងថ្ងៃថ្ងៃថ្ងៃមួយថ្ងៃធ្វើការនៅរោងចក្រមួយថ្ងៃដឹងថាគាត់មានប្តីដែរតាបងហីបើថាគាត់មានប្តីមានកូនដែរតាបងហី កុំមកនិយាយមួយប្តីមួយខ្ញុំ បើដឹងដែរតាហីប្រពន្ធគេវាឆ្ងាញ់ដែរណាបងហ៎ អើមកខ្ញុំខ្ញុំ សួរបងមិនបងសួរមិនបងនិយាយមិន ធ្វើកម្ម មើលប៉ណ្ណឹងនៅនៅហាងនៅនៅហាងគេទៀតណា អាម៉េច ខ្ញុំប្រាប់ អាម៉េច ខ្ញុំមកនឹកស្មានថាណៃធ្វើដល់ថ្នាក់ហ្នឹងឯណា អញលេងមកឯងហើយ ខ្ញុំទៅជួបឯងខ្ញុំទៅឃើញក្នុង Facebook ខ្ញុំអត់ដែលជឿទេឥឡូវអាហ្នឹងពីណាគេនិយាយមកខ្ញុំឲ្យច្បាស់មកពីណាគេ ខ្ញុំឲ្យគាត់បង្កើតនេះគាត់ក៏រត់ទៅចាញ់មិញ គាត់គេឃើញទូរស័ព្ទខូចអីឃើញទូរស័ព្ទអូនឯងខូចអីអូនហ៎អូន កំហាខ្ញុំចាញ់ ឃើញទូរស័ព្ទខូចអី ចាញ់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  ហឹម យើងលេងខ្ញុំលេងមកយើងកុំមកញ៉ៃញ៉ៃមកខ្ញុំថ មើលឲ្យ តហើយ បងប្អូន អឺ ខ្ញុំទៅជួបឯងខ្ញុំអត់ដែលបានជួបទេអត់ដែលឃើញទេទាំងអស់ ទៅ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 វិញ ខ្ញុំអត់ទៅតាន់ទៅទេខ្ញុំអត់តាន់ទៅទេ បាទវីដេអូគេមាន1នាទី55ហ្នឹងបងប្អូនបាទហើយរឿងនេះគឺជារឿងដែលយើងនិយាយថាសហាយសហាយប្រពន្ធមានសហាយតែខាងប្តីហ្នឹងគេចាប់ដល់បន្ទប់ហ្នឹងណាហើយអាយើងនេះបកកាយទៀតថាមិនមែនទេវាមិនដែរណាមិនមែនតែដេក នឹងបន្ទប់គេយ៉ាងម៉េចបងប្អូនអហឹមឯប្តីណាក៏គេប្រចាំដែរគេស្រឡាញ់ប្រពន្ធគេហើយគេចាប់យើងនៅនឹងបន្ទប់អញ្ចឹងហើយហើយយើងទៅឆ្លើយថាមិនមែនទេស្អីគេបង្កើតស្អីគេនៅក្នុងទូរស័ព្ទនោះយើងមិនដឹងណាបង្កើតស្អីគេបង្កើតស្អីហើយបង្កើតនៅក្នុងបន្ទប់ប្រពន្ធអញនោះហឹម តែតាមសម្ដីខាងប្រពន្ធហ្នឹងក៏មិនណយដែរបងប្អូនបាទគេគេត្រូវរើគ្នាអស់ហើយមើលទៅហ៎បានគេហ៊ាននាំចូលអញ្ចឹងហ៎ឯកុំឲ្យបន្ទោសតែប្រពន្ធយើងអីកុំឲ្យបន្ទោសតែគេណប្រពន្ធយើងក៏វាអញ្ចឹងដែរពេលល្មមដឹងខ្លួនហើយអាលោកប្តីអើយ ចឹងបានថាអាពេល ក្រខ្សត់ទៅបងប្អូនបាទស្រឡាញ់គ្នាណាចានមួយហូបតែ2នាក់ភួយមួយដណ្ដប់2នាក់ហើយដល់ពេលរៀងធូធាឬក៏ថា មានលុយចាយតិចតួចចាប់ដើមស្រឡឹងអ្នកផ្សេងអឺវាទូទៅទៅហ្មងបងប្អូនបាទជីវិតមនុស្សគឺវាអញ្ចឹងទៅហ្មងភាគច្រើនគឺអាប្របាកហ្នឹងអាពេលប្របាកហ្នឹង ស្រឡាញ់គ្នាណាដល់ពេលតាពេលមានធូធីមានលុយតិចតួចហ្នឹងដើរហើរស្គាល់តែខាងក្រៅបន្តិចបន្តួចហ្នឹងឃើញគេហ្នឹងល្អជាងល្អជាងប្តីល្អជាងប្រពន្ធឆ្ងាយចាប់ផ្ដើមមកចិត្តចាប់ផ្ដើមបែកហ៎បែករាយមាយហ៎អឺតែមិនថាអាពេលក្រមងាយបែកគ្នាទេពេលអាពេលដែលថាយើងថាពេលដែលមានចោះងាយណា រឿងតិចតួចក៏អាចបែកបាក់គ្រួសារបានដែរអាអាហ្នឹងខ្ញុំនិយាយតែសម្រាប់ប្តីប្រពន្ធតែមានអត្តចរិតបែបហ្នឹងទេណាបងប្អូនបាទបើយើងល្អកុំយកដាក់ក្នុងខ្លួនបាទវីដេអូ admin មានប៉ុណ្ណឹងបងប្អូនណាបងប្អូនមានមតិយោបល់បងប្អូនអាចចូល comment នៅក្នុង channel របស់ admin បានបាទអរគុណច្រើនបងប្អូនបាទ។